្នុងជំនឿខ្មែរបុរាណដែលបានទទួលនៅមរតកវប្បធម៌ឥណ្ឌាសត្វគ្រុឌគឺជាស្ដេចបក្សីប្រកបដោយមហិទ្ធិឫទ្ធិខ្លាំងក្លាអស្ចារ្យព្រោះថាសត្វនេះតំណាងនៅអវកាសឬភាពលំហឬធាតុភ្លើងទុយពីគូបដិបៈរបស់ខ្លួនគឺសត្វនាគដែលតំណាងឲ្យធាតុដីឬទឹកប្រភពនៃភាពពោរផង់ភាពត្រជាក់ត្រជុំការគោរពបូជាសត្វគ្រុឌត្រូវបានផ្ដើមឡើងតាំងតែពីសម័យនគរភ្នំមកម្លេះដោយវត្តមានរបស់ចម្លាក់នៃស្ដេចបក្សីនេះនៅលើសន្លឹកមាសមួយចំនួនដែលគេបានជួបប្រទះនៅគោប្រសាទនៅក្នុងខេត្តដងថាបទឹកដីកម្ពុជាក្រោមជាភស្តុតាងស្រាប់ការលេចធ្លោជាក្បាច់លើសន្លឹកមាសបែបនេះបង្ហាញថាចាប់តាំងពីសតវត្សរ៍ទី2ដល់ទី5គ្រុឌបានដើរតួនាទីយ៉ាងសំខាន់ក្នុងវិស័យជំនឿសាសនាមនុស្សខ្មែរចាប់តាំងពីពេលនោះមកបានបន្តស្ថានភាពនេះរហូតមកទល់នឹងសព្វថ្ងៃដោយបានយកសត្វគ្រុឌនេះដើម្បីធ្វើជាគ្រឿងលម្អតុបតែងសំណង់ស្ថាបត្យកម្មប្រាង្គប្រាសាទក៏ដូចជាវត្តអារាមដែរបើនិយាយម្យ៉ាងទៀតការដែលគេជឿថាសត្វគ្រុឌគឺជាសត្វដែលមានឫទ្ធានុភាពអំណាចខ្លាំងក្លាជំនឿនេះបានក្លាយជាទំនៀមទម្លាប់មួយដែលប្រជាជនខ្មែរបានប្រកាន់យ៉ាងខ្ជាប់ខ្ជួនរហូតមកដល់សព្វថ្ងៃឧទាហរណ៍ជាក់ស្ដែងនៅលើកាក់សំណរនេះស្រាប់គេឃើញមានសត្វគ្រុឌស្ថិតនៅក្នុងឥរិយាបថមួយគួរឲ្យចាប់អារម្មណ៍ព្រោះវាហាក់បីដូចជាកំពុងសម្ដែងឫទ្ធានៅក្រៅអំពីជំនឿព្រំនិយមខាងលើនេះសត្វគ្រុឌនៅតែបំពេញតួនាទីតុបតែងលម្អសំណង់ស្ថាបត្យកម្មខ្មែររហូតមកដល់សតវត្សទី21នេះឆ្លងកាត់ការសិក្សាវិភាគលើវិស័យបដិមាកម្មនៅអង្គរបុរីយើងក៏អាចជួបប្រទះចម្លាក់សត្វគ្រុឌមួយចំនួនដែលឆ្លាក់លើកូឡាលភាជព្រមទាំងជាចម្លាក់លោតផងដែរយ៉ាងណាក៏ដោយចម្លាក់ទាំងនោះមានអាយុតិចជាងបុរាណវត្ថុដែលគេបានជួបនៅក្នុងដែនដីសណ្ដោឬនៅជ្រលងនៃដងទន្លេចៅប្រយ៉ាជាពិសេសនៅទីក្រុងសុផាន់បុរីដែរដែលជាទីក្រុងចាស់របស់បព្វបុរសខ្មែរនាសម័យហ្វូណនឬនគរភ្នំសូមរំលឹកថាពាក្យគ្រុឌក៏ដូចជាពាក្យនាគគឺជាពាក្យសំស្ក្រឹតដែលសព្វថ្ងៃបានក្លាយទៅជាពាក្យរបស់ខ្មែរទៅហើយគឺគ្រុឌខ្មែរនាសម័យវប្បធម៌បុរីអង្គរនៃចក្រភពភ្នំនេះហើយដែលបានឲ្យកំណើតគ្រុឌថៃនាសម័យវប្បធម៌សុខោទ័យអយុធ្យានិងរតនកោសិនសូមបញ្ជាក់បន្ថែមថាគ្រុឌជាសត្វដែលដំណាលនៅក្នុងទេវកថាឥណ្ឌាសត្វនេះជាសត្វមានមហិទ្ធិឫទ្ធិដូចក្នុងដំណើររឿងកាកៃជាដើមសត្វនេះមានរូបរាងជាមនុស្សក្បាលជាឥន្ទ្រីដៃជើងជាក្រញាំសត្វស្លាបដែលមានស្លាបហើយស៊ីសត្វនាគនិងពស់ជាអាហារគ្រុឌคล้ายមកពីពាក្យបាលីនិងសំស្ក្រឹតជាឈ្មោះបក្សីមានក្នុងរឿងព្រេងបុរាណនិងជាយានជំនិះរបស់ព្រះវិស្ណុដែលជាគូសត្រូវនឹងសត្វនាគបើតាមលោក Jean-Boisey និយាយថានៅក្នុងសិល្បៈខ្មែរបើសិនជាចម្លាក់សត្វទាំងនេះមានលក្ខណៈនិមិត្តរូបសំខាន់គឺត្រូវបានគេឆ្លាក់រចនាច្រើនដូចជាតោនិងនាគជាដើមចំណែកគ្រុឌមកពីប្រាសាទធំគឺមានរចនារស់រវើកម្យ៉ាងវិញទៀតមានការតុបតែងលម្អយ៉ាងលំអិតនៃស្លាបនិងគ្រឿងអលង្ការផ្សេងៗដែលពាន់ព័ទ្ធដងខ្លួននិងដៃចម្លាក់គ្រុឌមានបង្ហាញក្រោមទិដ្ឋភាពពីរយ៉ាងគឺជាសត្វរំពាតំណាងឲ្យព្រះអាទិត្យពីព្រោះគ្រុឌផ្លាយជាយានជំនិះរបស់ព្រះវិស្ណុតំណាងព្រះអាទិត្យនិងសម្លាប់សត្វនាគដែលត្រូវជាបងប្អូនឪពុកជាមួយគ្នាម្ដាយទីទីអត់ល្អៀងអើយទេពី